រដ្ឋាភិបាលជំនួយជិតទីក្រុងសហរដ្ឋអាមេរិកក៏ប្រជុំសម្ពំនមិត្តដើម្បីពិភាក្សាពីការបញ្ជូនអាវុធបន្ទាយមកអ៊ុយក្រែនគូបញ្ជាក់ថាគិតចាប់តាំងពីលោកពូទីនបញ្ជាឲកងទ័ពរុស្ស៊ីបៀលុកចូលអ៊ុយក្រែនកាលពីថ្ងៃទី28ខែកុម្ភៈមកសហរដ្ឋអាមេរិកបានផ្តល់ជំនួយយោធាក្នុងទំហំទឹកប្រាក់ជាង3.4ពាន់លានដុល្លារដល់អ៊ុយក្រែនហើយក៏បានសន្យាបន្តផ្តល់ជំនួយបន្ទាយទៀតផងដែរ ក្រសួងការបរទេសអាមេរិកបានអិដឹងថាខ្លួននឹងបើកកិច្ចប្រជុំជាមួយនឹងບັນដាប្រទេសសម្ព័ន្ធមិត្តនៅក្នុងប្រទេសអាល្លឺម៉ង់នៅថ្ងៃអង្គារសប្តាហ៍ក្រោយនេះដើម្បីពិភាក្សាគ្នាអំពីការបដិជណយុទ្ធាចាំបាច់នានាដល់អ៊ុយក្រែននេះបតាមការចិញ្ចឹមផ្សាយដោយសារព័ត៌មាន NHK នៅថ្ងៃសុក្រទី22ខែមេសាឆ្នាំ2022ថ្លែងប្រាប់អ្នកសារព័ត៌មាននៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះមកនៅវ៉ាស៊ីនតោនអ្នកនាំពាក្យមន្ត្រីបញ្ជាការលោកចនខឺប៊ីបានបញ្ជាក់ ថារដ្ឋមន្ត្រីការពារជាតិអាមេរិកលោកលុយអូស្ទិននឹងចូលរួមក្នុងកិច្ចប្រជុំខាងលើនៅឯមូលដ្ឋានតបអាកាអាមេរិកនៅក្នុងប្រទេសអាឡម៉ង់ចំណែកឯប្រធានបដសំខាន់សំខាន់នឹងត្រូវផ្ដោតលើការវាយតម្លៃពីសមរភូមិសង្គ្រាមនៅក្នុងតំបន់ដុនបាសនឹងការផ្ដល់ជំនួយយោធាបន្ថែមឲ្យអ៊ុយក្រែន គូប៊ិនគាផងដែរថាបើតាមលោកចនខឺប៊ីក្តចាប់តាំងពីលោកពូទីនបញ្ជាឲ្យកងទ័ពរុស្ស៊ីវាយលោកចូលអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈមកសហរដ្ឋអាមេរិកបានផ្តល់ជំនួយយោធាក្នុងទំហំទឹកប្រាក់ជាង3.4ពាន់លានដុល្លារដល់អ៊ុយក្រែនហើយក៏បានសន្យាបន្តផ្តល់ជំនួយបន្តបន្ថែមទៀតផងដែរ